trong bóng hai nhầm bí slo mà chú krướng tray pra chà ní tray pra đã dương liên xâm án hái dương cắt chỉ con ní đập tà lát trọp srui bình bó mà rạp brấu mà tế ní krướng bọc srap slap krốt có khánh bị chénទឹកត្រីគ្រឿងកែងប្រហុកអំពិលទុំនិងអំបិលចានេះខ្ទឹមដែលយើងច្រាំហើយចាឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាវិធីងាយចាឥឡូវយើងដាក់ខ្ទះក្តៅហើយបោះខ្លាញ់ចឹងណាឥឡូវចាក់ខ្លាញ់ចូលចាឡើងលើពងភ្លឺខ្ទឹមពោយើងដាក់ហើយយើងដាក់ម្ទេសក្រហមយើងជាមួយនឹងខ្ទឹមពោនេះថាគ្រឿងកែងសុំទោសចាគ្រឿងកែងចូលទឹកហ្នឹងវាប្រហាក់ប្រហែលអាចល្មមម្លិចត្រីរបស់យើងចាមិនបាច់ទឹកច្រើនទេចា
គ្រាប់ចេញមិនទៅដាក់ទាំងចឹងត្រីរបស់យើងឆ្អិនហើយចាឲ្យកង់វាបានល្អស្អាតចឹងមកឥឡូវនេះយើងរសជាតិក៏ល្មមដែរប៉ុណ្ណឹងទទួលយកបានចាឥឡូវត្រីរបស់យើងឆ្អិនហើយឥឡូវយើងចាត់គាត់ដាក់ម្រ